សុំទោសណាបងប្អូនបាទសុំទោសណាសុំដាក់បន្តិចទៅកុំឲ្យថាមិនដាក់សោះអញ្ចឹងណាបងប្អូនជាមួយនឹងម្ហូបឆ្ងាញ់ឆ្ងាញ់ផងថ្ងៃនេះក៏ជួបគ្នាជាមួយនឹងឆាព្រីសាច់មាន់បងប្អូនអើយឆាព្រីសាច់មាន់បាទហើយក៏ធ្វើខ្លែមផងទៅក៏ថតវីដេអូបង្ហាញជូនដល់បងប្អូនទស្សនាអញ្ចឹងណាហើយដាក់បន្តិចមករៀងស្រឿងស្រឿងដែរហ្នឹងហើយថ្ងៃនេះឆ្ងាញ់ពិសេសមែនទែនតែម្ដងហើយឥឡូវនេះបងប្អូនមកទស្សនាទាំងអស់គ្នាមកបាទនិយាយងាយងាយបាទឆាព្រៃសាច់មាន់បាទថ្ងៃនេះបានមាន់មួយមាន់ខ្មែរមាន់ស្រែយើងនឹងអូខេបាទឆាព្រៃអត់អីពិបាកទេបងប្អូនគ្រឿងគ្រឿងងាយងាយថ្ងៃនេះឆាព្រៃសាច់មាន់ធ្វើមួយជាងទុកមួយជាងទៀតធ្វើម្ហូបផ្សេងអញ្ចឹងណាហ្នឹងហើយលេងលក់បន្តិចសល់ចំហាយពីសង្ក្រានយើងនឹងបងប្អូនណាហើយមានក៏ខ្ទឹមនេះមានខ្ទឹមមានម្ទេសអីចឹងទៅគល់លក្រីអីបាទគល់លក្រីយើងយកមកហាន់មកហាន់ឆិតឆិតឆិតអញ្ចឹងទៅបាទធំធំក៏បានតូចតូចក៏បានដែរបងប្អូនហ្នឹងហើយឆាព្រៃអត់ពិបាកទេមិនទៅគេហៅព្រៃបាទងាយងាយបងប្អូនអើយរំដេងអញ្ចឹងដែររំដេងហាន់ហាន់វាទៅស្ដើងស្ដើងទៅតូចក៏បានធំក៏បានមិនពិបាកទេហ្នឹងហើយឥឡូវធ្វើតាមខ្ញុំទៅមកឆ្ងាញ់ហើយបងប្អូនចង់ខ្លែមចង់អីចឹងណាវីដេអូនេះគួរតែចេញតាំងពីមុនថ្ងៃចូលឆ្នាំប៉ុណ្ណាລະវល់ពេកហ៎បាទអញ្ចឹងហើយទៅមិនចេញថ្ងៃហ្នឹងហ្នឹងហើយចេញថ្ងៃហ្នឹងហើយម្ទេសយើងហ្នឹងបាទម្ទេសស្រស់ក៏បានម្ទេសក្រៀមក៏បានហាន់អញ្ចឹងមកបាទបុកក៏បានហាន់ក៏បានឯណាហ្នឹងហើយបន្តមកទៀតនេះយើងក៏យកខ្ទឹមបាទខ្ទឹមសយើងហ្នឹងយើងដំឲ្យបែកបែកមកបើសង្កត់ដូចខ្ញុំអត់បែកក៏ដំបណ្ដាលបាទជាពិសេសបងប្អូនស្ត្រីមានផ្ទះដំបណ្ដាលបងប្អូនបាទហ្នឹងហើយបើសង្កត់ដូចខ្ញុំអត់បែកហ្នឹងដំឯងបែកបណ្ដាលទៅហើយកុំភ្លេចវីដេអូនេះជួយសៀមអ្នកមួយផងព្រោះអីជាម្ហូបឆ្ងាញ់ជួបជុំបងប្អូនជួបជុំញាតិផៅជួបជុំមិត្តភក្តិយើងបាទពិសេសមែនទែនតែម្ដងហ្នឹងហើយហើយស្លឹកក្រូចសើចហ្នឹងហើយស្លឹកក្រូចសើចក៏យើងហែកយកទៅនុងចេញចឹងមកបាទមិនបាច់ក៏បានដែរបាទអានេះឆាព្រៃហ៎ក្នុងព្រៃមានអីមែនទេបាទហើយបាទអានេះតាមពិតទៅមិនមានទេម្ទេសផ្លោកតែខ្ញុំដាក់ទៅម្ទេសផ្លោកក្រៀមបាទត្រាំទឹកចិញ្ច្រាំមានតិចទៅតែបីយកពួរវាដែរបាទឥឡូវចាប់ផ្ដើមឆាតែម្ដងអូយហត់តែបងប្អូននិយាយអត់ដកដង្ហើមសោះហ្នឹងហើយយកសាច់មាន់ដែលយើងបានកាប់ហើយថ្ងៃនេះធ្វើមាន់តែមួយចំហៀងឯងដាក់ចូលក្នុងផ្ទះទៅកុំឲ្យតន់ដាក់អីដាក់សាច់មាន់ហ្នឹងហ្នឹងហើយយើងចាប់ផ្ដើមលីងវាធ្វើម៉េចសាច់មាន់យើងនឹងលីងឲ្យដាច់ទឹកព្រៃណែឆាព្រៃក៏ប្រហែលឲ្យដាច់ទឹកព្រៃបាទពាក្យនិយាយទូទៅបានដឹកឃើញកាន់នៅរៀងស្ទៀស្ទៀចូលចិត្តណាបងប្អូនអើយលួចម៉ែបាទយកទៅធ្វើឆាព្រៃអញ្ចឹងណាសម័យហ្នឹងអង្គុយគិញគក់ស្រាតំណាប់ខ្មៅអីអូពិសេសមែនទេហ្នឹងហើយយកទៅឆាដាច់ហ្នឹងបងប្អូនហ្នឹងហើយដាច់ហ្នឹងហើយដាច់ទឹកអញ្ចឹងមកណាពិសេសមែនទេតែម្ដងតបមកយើងចាប់ផ្ដើមដួសចែងមកហ្នឹងហើយដាក់ចូលក្នុងចានមួយសិនមកដើម្បីរងចាំទទួលឆាព្រៃណាឥឡូវយើងលីងបាទសាច់មាន់យើងហើយបានអញ្ចឹងហើយបាទអញ្ចឹងហើយយើងចាប់ផ្ដើមហើយដាក់ទឹកព្រៃបងប្អូនណានឹងចាប់ផ្ដើមដាក់ប្រេងឆាចូលមកហើយខ្ទះនឹងបាច់លៀងបងប្អូនបាទបាច់លៀងឲ្យវាឈ្ងុយបាទបន្តមកទៀតយើងយកស្ទឹមអើសំតោបងប្អូនយកម្ទេសម្ទេសក្រៀមចិញ្ច្រាំហើយយកស្ទឹមដាក់ចូលមកបាទលីងជាមួយគ្នាធ្វើយ៉ាងណាឲ្យឈ្ងុយហ្នឹងហើយអូខេដាក់ទៅបន្តមកចាក់ទឹកបន្តិចមកហើយលោកវាខ្លោចទេបងប្អូនណាចាក់ទឹកបន្តិចមកយើងដាក់ខ្ទឹមមកច្រើនក៏បានដែរបងប្អូនហ្នឹងហើយហើយមេត្តាជួយឡាយយើងសៀវីដេអូនេះម្នាក់មួយផងព្រោះជាមហូបឆ្ងាញ់បាទម្ទេសហាន់រំដេងព្រមទាំង
គល់ស្លឹកគ្រីដែលយើងបានហាន់មិញក៏ដាក់ចូលជាមួយគ្នាឆាជាប់ចាក់ទៅត្រង់កន្លែងនេះមិនពិបាកទេបងប្អូនបាទព្រោះអីគេមហូបងាយងាយមហូបខ្លែមហ្នឹងហើយជាពិសេសប្រុសប្រុសអ្នកធ្វើហ្មងមហូបយ៉ាងនេះបាទបន្តមកណាបងប្អូនយើងដាក់សាច់មន់មកដែលយើងបានលីងមិញហ្នឹងបាទលីងឲ្យស្ងួតទឹកហ្នឹងក៏ដាក់ចូលមកហើយច្បល់ចូលជាមួយគ្នាមកគឹបកាប់គឹបកាប់គឹបកាប់បើថារៀងរោខ្លោចរៀងស្ងួតយើងបន្ថែមទឹកមកបើថាអត់ទេក៏មិនបាច់ថែមក៏បានដែរនឹងហើយយើងបិទគម្របឆ្នាំងមកធ្វើម៉េចឲ្យវាឆ្អិនបន្តិចណានេះបានឆ្អិនហើយទឹកចូលចិត្តប៉ុណ្ណាអីបងប្អូនថែមថយទៅតាមនឹងទៅបើចូលចិត្តដូចខ្ញុំអញ្ចឹងខ្ញុំអត់បន្ថែមទឹកច្រើនពេកទេបាទឆារៀងស្ងួតធួតណានឹងហើយបងប្អូនណាដែលចូលចិត្តស្ងួតធួតក៏ធ្វើអញ្ចឹងមកនឹងហើយយើងបន្ថែមដោយស្ករសបាទស្ករសបន្ថែមល្មមមកបាទមន់មួយចំហៀងមន់ខ្មែរណាខ្ញុំបន្ថែមស្ករសមួយស្លាបព្រាកាហ្វេវាផ្អែមតិចដែរមិនថាអត់ហើយប៊ីចេងប៊ីចេងដាក់តាមតម្រូវចិត្តទៅហ្នឹងហើយបងមិនចូលចិត្តប៊ីចេងនេះក៏មិនបាច់ដាក់ដែរដាក់ម្សៅស៊ុបរ៉ូឌីក៏បានដូចគ្នាហ្នឹងហើយហើយបន្ថែមដោយទឹកត្រីមកទឹកត្រីខ្ញុំដាក់នឹងវែកអញ្ចឹងនេះប្រហែលជា2ពោះវែកវែកឆាណាហ្នឹងហើយបើសិនជាបងប្អូនដាក់ទៅរៀងសាបបន្ថែមលើនឹងទៀតទៅនឹងហើយឆាទៅបងប្អូនឆាទៅកុំបងអង្គយូអូខេចុចចែករៀងស្ងួតក៏ដាក់ឲ្យស្ងួតអញ្ចឹងទៅជាទឹកទឹកក៏ដាក់ទឹកបន្ថែមពីទៅហើយបន្តមកទៀតយកសន្លឹកក្រូចសើចហើយនឹងខ្ទឹមក្រៀមអូសុំទោសតែវាដែរម្ទេសក្រៀមដល់ហើយរៀងដាក់ពីកែរៀងវែងហ្មងបងប្អូនហ្នឹងហើយហើយដាក់ស្លឹកម្រះព្រៅទៀតហើយទៀកមាត់ទៀតហ្នឹងបងប្អូនណាម្រះព្រៅដាក់ទៅចូលទៅឆាគប់កាប់គប់កាប់គប់កាប់ទៅប៉ណ្ណឹងដួសវ៉ោបាទដាក់ចានភ្លឹបបានមួយចានមួយល្មមបាទប៉ណ្ណេះតានីហ្មងបងប្អូនអើយប៉ណ្ណេះតានីហ្មងយូរវែងហ្មងអស់ប៉ណ្ណឹងថែមទៀតនៅមាត់មួយជាងទៀតអូខេបងប្អូនអរគុណច្រើនដែលបានទស្សនាវីដេអូនេះណាបងប្អូនណានឹងឲ្យឆ្នាំថ្មីនេះសូមឲ្យបងប្អូនទាំងអស់គ្នាបាទទទួលតែសុខភាពល្អបាទរោគស៊ីមានបានគ្រប់គ្រប់គ្នាតែម្ដងហើយកុំភ្លេចជួយ like ជួយ share ផងហើយជម្រាបលាបងប្អូនប៉ុណ្ណឹងណាបងជួបគ្នាវីដេអូក្រោយអូយអរគុណបងប្អូនណា